តែអាចពាក់គ្រឿងសឹកនេះបានគ្រឿងសឹកនេះទោះបីជាខ្ញុំប្រើកម្លាំងពេញទំហឹងក៏មិនអាចបំបែកបានក្នុងរយៈពេល10ឆ្នាំដែរ ខ្ញុំចង់មើលថាឯងមានល្បិចអ្វីទៀត គ្រឿងសឹកនេះទោះបីជារឹងមាំក៏ដោយតែនៅក្នុងភ្នែករបស់ខ្ញុំវាមិនខុសពីក្រដាសមួយសន្លឹកនោះទេហូទួញមិញនេះគ្មានធម្មពលវិញ្ញាណតតែសោះប្រកបជាជេរប្រាវិធីសំណាក់អ្វីមួយដើម្បីជេរធម្មពលរបស់អាទិទេ ក្មេងស្រីស្នររបៀទៅ ចាសលោកម្ចាស់ មកចូលមកជាតិសុកឆោនេះគឺមានតម្លៃបំផុត ស្ទូតែភ្លេច យកសុកឆោរបស់មិត្តរួមអាជីពសៀវស្នោជាមួយគ្នាទៅស្គួតអញយាមពេកហើយសុកឆោរបស់ខ្ញុំមិនងាយស្រួលញ៉ាំនោះទេសុកឆោរបស់ខ្ញុំគឺជាខ្លឹមសារនៃធម្មពលវិញ្ញាណដ៏ខ្លាំងក្លាបើអ្នកវឹកហាត់កម្រិតអតិរេកញ៉ាំមួយគ្រាប់អាចនឹងផ្ទុះស្លាប់ដោយសារធម្មពលវិញ្ញាណនេះមានដប់គ្រាប់ខ្ញុំចង់មើលថាឯងអាចសាច់បានយកប៉ុណ្ណា ទួញមកនេះនេះមិនមែនចេញក្លីងនេះទេមើលមើលទៅរករកជាផ្សេងផ្សេងហើយហើយមកទ្រុំអាជីពសៀវញ៉ាំទៅញ៉ាំក្នុងខ្លួនមានយុគសមានញ៉ាំថៅវិញ្ញាណអានក្រុងរះហើយបើពេកពេញវហាត់ហ្វាន់វិនដាជារីរៀមមានសញ្ញាញ៉ាំអាបរាប់ប្រវត្តិដែរដែរ ម្នាក់5គ្រាប់គឺល្មមហើយ របស់អ្នកនេះបែយ៉ាយ៉ាខត់សណាំដាហ្វាហាត់ខានដេទៀតមកទ្រុំអាជីពញ៉ាំទៅគុំនឹងឆ្នៃអ្នកជាងជាសៀបស្លោនោះញញឹមដាច់ណាំដាន5ត្រៃ3ក្រកកណណចៅចៅនោះនឹងនឹងដេអាយអានបាំងរបស់វិញទេតែគាត់ចាប់ជុះស្លាស្ដោយសារសានថៅវិញ្ញាណកាប់ត្រាប់បានរត់អឯងមិនបងបងទេញ៉ៃជើងខ្ញុំអាចតាទេអីអាបានលោកលោកចាស់ចាស់ជាលុយលោកចាស់ចាស់សម្រាប់ណានោះនឹងក៏ណាណាគាត់ខិចចៅចៅនោះស្លាស្លោមិនអត់អឹងតែជើងសានសេលោកជាតិមិនអាក្រក់ទេទឹកជាមិនអាក្រក់ទេញ៉ាំទៅ ញ៉ាំ ក្រកក្រុងមួយមិនមែនអេទេក្រកក្រុងពីរគាត់ចុចស្លាស្លាប់ហឹមសុកឈរនេះមានកម្លាំងខ្លាំងមកទ្រុំអាជីពនេះជារសជាតិអ្វីធម្មតា